Ai em chim mà lươn thích cho bạn bạn. Ở đây lại rồi. Chứng chứng. Ở bên ở khỏi cái lại. Chọn mét rồi. Bà bật đèn cho các bạn đây chọn. Chọn mét sao? Cuốn nó cuốn sao? À tập bọt phân tập bọt đặc biệt rằng tập bọt đặc biệt rằng đây bên quý vị cạnh này chọn chân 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 à bàn à bò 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 mà chui sườn luôn à nè cạnh này chọn chân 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 mà nhang chọn chọn này mốc này mốc bò tập bà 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 cứ mọi người cứ nâng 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 chom chọt bà bơm từ từ này chôn cứ cả đằng này chọt giang cả cái mà đấy mà đang cứ pleem pleem đang mà đó là đang tắt đây tắt lọ tì tì pì bà này chôn rồi cứ quạt thì chôn chết chấn bà cái pì chôn sáng sáng thì cứ bàn phơi ra cái mà pleem chọt mà lười được quạt tại mà đó bà này tam mà đói pleu đi ui miết miết bắt đây cả ở đây rồi con vật gì chọi cả cái mỏ phơi trên phía xa còn này từ phần từ phần nhé từ phần ta มามามานูๆๆ ปริมาตุเตนชนบ่าแล้วยิงอาจสู้น้อมไอ้กวาดบ้านผู้กวาดจะชนจิตก็ชั้นในกระไรเด้บ่บ่าฮะคือต้องมีเรื่องอะไรอย่างเงี้ยครับบ้านออดมันก็ได้ครับบ่าปริมาตุเตนให้ชนอะไรยิงนี่ๆๆซะนะ ใช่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 โอเคเฮ้ยเดี๋ยวพอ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 ลีพอลีเฮ้ยเดี๋ยวพอพอลีเดี๋ยวพอพอลีพอลีพอลีเฮียเดสเยอะๆกูจ่อฉ่อจ่อฉ่อก่อนจ่อฉ่อฮอตมาเนี่ยจีตบบาดเลยเนาะตาบ้ามาอาเจ๊ะเซ่เดสเซ่พอลีพอลีเฮียเดสเฮ้ยเช็คบ้าเลยกูอ่ะเออด้วยแต่ด้วยว่าผมมีเยอะผู้เจ้า จอฉอคอดแมนบ่โอ้มีแต่ตะสินบ้านนึงพาสปอร์ตมีลุยอ่ะเตะบงสู้ก่อนมั้ยเฮ้ยอยู่เชียร์ป่ะเออเชียร์อยู่อีเดียนั่นตัวนั่นตัวเดียวอยู่ได้แต่มีเครื่องใบจําพันด้วยบ่ใช่สิบใบใหม่อีกสิใช่ใหม่สิเออมีทั้งไทยเจ้าขึ้นบ่แล้วก็ใครอีกเชียร์ไทยจูไทยมีนึงลุยไต้หวันมีลุยไต้หวันติดอยู่ที่ไต้หวัน我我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 我
សមត្ថកិច្ចបានមកដល់ហើយកំពុងអូពោវ៉ាន់ច្បាស់តែគាត់នៅនេះទេណាបាត់បាយគេអស់គាត់គាត់ឆក់នោះអាផ្លូវនោះអាផ្លូវមកប៉ោះហ្នឹងហ្មងឆក់មកប៉ោះហ្នឹងហ្មងបាត់ដែរតាអ្នកឯងពូននោះគាត់ធូរមានប៉ាសពតតាជាតិបានហើយនឹងលុយតៃវ៉ាន់មកចំនួនI'm going to go to the hospital.
ប្រកាសជនជាតិចិនតើតើប៉ះហ្វឹងទៅខ្ញុំមិននាំគាត់ទៅប៉ះហ្វឹងទៅគាត់បាត់តតាជាតិបានប៉ាសពតហើយនឹងលុយតៃវ៉ាន់មួយចំនួនគាត់ក៏អត់ដឹងប្រមាណទេចំនួនហ្នឹងបើគាត់ប្រហែលថាលុយនៅក្នុងកាបូបគាត់មួយចំនួនបាត់ទឹកឡាទី2ដែរគាត់ចាំប្តីគាត់មែនបងគាត់ចាំប្តីគាត់តែដាក់បាទរមន្តទានជនគឺឆក់នៅមុខប៉ោះហ្នឹងបាទហើយជនសង្ស័យនេះគឺមានគ្នាម្នាក់ជិះម៉ូតូម៉ាកស្កូប2មានហ៎ប៉ុន្តែមិនខ្ញុំឃើញតែម្នាក់បើកមិនបើកពីក្រោយតិចតិចខ្ញុំឃើញអាមកជិះពីក្រោយពួកដេញតែដេញណាដេញដេញតែមិនដេញហ៎ឃើញក្មេងៗពីរនាក់ដេញពេលបោកមកក្រោយវិញបោកមកក្រោយវិញវាសួរវាមកសួរតើមកចឹងបើគាត់អត់ចេះនិយាយអីសួរថាមានអីគាត់ស្វែងទៅរត់ទៅដល់លោតគេអាមួយអឺហូចទៅជីកទៅតាមបាត់ទៅហ្មងនិយាយរួមទៅមិនចឹងប្រហែលជាក្រោយខ្ញុំប្រហែលជា50ម៉ែត្រអញ្ចឹងបាទចាំក្រោយខ្ញុំមិនចឹងខ្ញុំជីកពីយករឿងនៅផ្សារដេប៉ូនោះអាឡានប៉ះម៉ូតូនោះផ្សារដេប៉ូនោះជីកតាមផ្លូវហ្នឹងស្ាប់តែឃើញនេះឃើញនេះស្មានតែបន្លែងនេះលេងទេខ្ញុំគាត់ឃើញទៅហួរខ្ញុំឃើញអរឯងទៅជីកបោតាមបើគាត់បើកយឺតពេកមិនចឹងយឺតហ៎អូយទឹកដេញតាមឲ្យដួលខ្លួនឯងនេះអញ្ចឹងមិនអញ្ចឹងបើសិនជានេះរៀងស្ដាតិចទាំងឲ្យជាប់បាត់ហើយបាទប្រិមត្តទូទានជននេះគឺស្ថានភាពនៃហេតុការណ៍នៃករណីឆក់នេះគឺធ្វើឲ្យបាត់នៅកបបលុយនឹងតាក់ស៊ីបានជាច្រើនណាស់បាទផ្លូវ156ផ្លូវ156ផ្លូវ156អាផ្លូវលក់ហ្នឹងបាទបាទបាទខាងមុខហ្នឹងមុខប៉ុស្តិ៍បន្តិចហ្នឹងទីហ្នឹងទីទៅហួរហ្នឹងបន្តិចហ្នឹងព្រោះអាលក់នេះអឺប្រកងកាបៀនខ្ញុំកំពុងអុយឃើញគាត់រត់មកឃើញគាត់រត់យំតាមក្រោយបងឡៃណាឆក់ឡៃណានៅមុខប៉ុស្តិ៍បងមុខបោះឲ្យដើរមុខប៉ុស្តិ៍ប្រហែលជា100ម៉ែត្រទៅដេញដេញហ្នឹង150នៅខាងកៅណូហីបាទហ្នឹងហ៎ហើយមុខប៉ុស្តិ៍មនុស្សលោកមនុស្សលោកប៉ាំងអីឡងដល់ឯងដល់ឯងប្រហែលជា50ម៉ែត្រឯងហ្នឹងដល់ឯងព្រោះយុទ្ធមកទៅនឹងមកផ្លិចយំហើយទៅអាម៉ូតូមានបើមានយានណានឹងតន់ហ្នឹងមិញនិយាយប្រហែលពាក់កណ្ដាលឯងពាក់កណ្ដាលផ្លូវឯងខ្ញុំឃើញរត់មកដល់មនុស្សមនុស្សលោកអាគិតគិតនឹងហើយជាចិត្តហ្នឹងហើយ50ម៉ែត្រពីប៉ុស្តិ៍នេះទេបងដើរឯងដើរគាត់ដើរដើរពីអ្នកប្រដៃពុនតើឲ្យគាត់ទៅបងបងណោមគាត់ឲ្យទៅប៉ុស្តិ៍ហ្នឹងចឹងដាក់ពីបណ្ដឹងសិនណាតើព្រមតើយើងមានបបោប្រជាពលរដ្ឋខ្លះគាត់បោប្រែបានហើយបាទតើតន្តទៅករណីនេះយើងគឺយត្តធិបមិននេះគឺជាក់ស្ដែងមែនតើមកដល់សារថាយើងពិបាកក្នុងការជួយយកមែនតើបាទតន្តទៅករណីឆក់ហើយកាលលឿននេះគឺជនសង្ស័យមានគ្នាម្នាក់ដែលខកជាជនជាតិចិនបាទបានសម្រាប់ទៅហើយបាទហើយក៏បានរត់គេខ្លួនបាត់សមោតែម្ដងហើយតែគាត់បានប្រាប់ថាគាត់បានបាត់បង់នៅតាក់សៀនបានហើយនឹងកាតប៉ាសពតរបស់គាត់នឹងលុយតៃវ៉ាន់បាទមួយចំនួនបាទតាឥឡូវនេះគឺអរគុណទូទាំងជនឥឡូវនេះយើងសូមមកបញ្ចប់ការផ្សាយទាំងហ្នឹងហើយចាំមើលយើងធ្វើការផ្សាយបន្តទៀតផងដែរអរគុណ